អត់ដែរវាយសោះវាយបីបានមិនវាយដូចឈ្មោះវាយឲ្យឈ្មោះមែនអារម្មណ៍មិនដែរមែនអារម្មណ៍មិនដែរចិត្តដល់មកវាយអញ្ចឹងអូអូអត់ដល់អារម្មណ៍ឈឺនោះច្រើនដងអ្ហាឈឺនោះច្រើនដងអារម្មណ៍តនវាយណាតនវាយហងចូលទៅទឹកច្រើនដងហើយហ្នឹងអូគូផ្ដាំថាវាយឲ្យល្បីឲ្យដូចឈ្មោះឥឡូវគេប្រើឈ្មោះថ្មីហើយឈ្មោះដែនចក្រៃបាទអឺសាយនោះសាយនោះចាចាអញ្ចឹងមកវាយហើយអូសើមានអ្នកបោះឲ្យពី3នាក់ទេណាយ៉ា